សួស្តីអ្នកគ្នាបាយគ្នាប្រហែលជាមួយសប្តាហ៍ណាថ្ងៃនេះខ្ញុំត្រឡប់មកវិញខ្ញុំយកប្រធានបទមួយដែលពាក់ព័ន្ធថាតើមេអេចអាយើងនិយាយសាមញ្ញណាមេអេចាហើយបើអ្នកគ្នាហៅឲ្យជាផ្លូវការមានន័យថាជាប្រធានផ្នែកគ្រប់គ្រងធនធានមនុស្សនាយកផ្នែកគ្រប់គ្រងធនធានមនុស្សណានាយកជាន់ខ្ពស់ផ្នែកគ្រប់គ្រងធនធានមនុស្សអាហ្នឹងតាមគេហៅនៅតាមស្ថាប័នរបស់គេនីមួយៗអញ្ចឹងតោះគ្នាក៏ប្រហែលជាឆ្ងល់ដែរថាតើធ្វើជាប្រធានឬធ្វើយើងនិយាយសាមញ្ញថាធ្វើមេអេចាហ្នឹងមេអ្នកគ្រប់គ្រងធនធានមនុស្សហ្នឹងទៅតើបានប្រាក់ខែប្រមាណនៅក្នុងឆ្នាំ2020នេះណានៅក្នុងឆ្នាំ2020នេះខ្ញុំគិតថាទាំងអស់គ្នាប្រកាសជាចង់ដឹងហើយបើទាំងអស់គ្នាពិតជាចង់ដឹងមែនទាំងអស់គ្នាអាចតាមដានវីដេអូខ្ញុំតាំងពីដើមរហូតដល់ចប់ទន្ទឹមនឹងបើគ្នាយើងជាអ្នកថ្មីទើបតែចូលនៅក្នុង Channel របស់ខ្ញុំទាំងអស់គ្នាអាចចុច Subscribe ចុចសញ្ញាកណ្ដឹងពេលនោះទាំងអស់គ្នានឹងទទួលបានវីដេអូជាច្រើនពាក់ព័ន្ធទៅនឹងច្បាប់ការងារការគ្រប់គ្រងទន្ទឹមមនុស្សកិច្ចការងាររដ្ឋបាលវិធីសាស្ត្រស្វែងរកការងារធ្វើក៏ដូចជាកលិះមួយចំនួននៅក្នុងការជ្រើសរើសជំនាញរៀននៅក្នុងថ្នាក់សាកលវិទ្យាល័យឬក៏មហាវិទ្យាល័យដោយថាអញ្ចឹងបងប្អូនទាំងអស់គ្នាប្រហែលជាចង់ដឹងថាតើមី HR នៅតាមក្រុមហ៊ុននៅក្នុងវិស័យឯកជននីមួយៗហ្នឹងគាត់មានប្រាក់ខែប៉ុន្មានណាខ្ញុំនិយាយមេណាខ្ញុំនិយាយមីមេនៅទីនេះគឺសំដៅទៅដល់បុគ្គលទាំងឡាយណាដែលជាប្រធាននាយកផ្នែកគ្រប់គ្រងធនធានមនុស្សបន្ទាប់ពី CEO មានន័យថាគាត់ជាប្រធានផ្នែកមួយប្រធាននាយកដ្ឋានមួយដែលគាត់ត្រូវរៀបការផ្ទាល់ទៅ CEO ណាអញ្ចឹងនៅតាមស្ថាប័នមួយចំនួនគេមានមេអេចាគេមានមកអេចាគេបន្តបន្តទៀតណាជួនកាលគេមានតំណែងជា manager ជា head ជា director ស្អីចឹងគឺបន្តទៅប៉ុន្តែថ្ងៃនេះខ្ញុំនិយាយតែអ្នកដែលខ្ពស់ជាងគេនៅក្នុងផ្នែកអេចាដែលត្រូវរៀបការផ្ទាល់ទៅ CEO តែម្ដងអញ្ចឹងប្រាក់ខែគាត់ម៉ាក់មុននឹងខ្ញុំនិយាយដល់រឿងប្រាក់ខែទងបោបាញ់បន្តិចគឺខ្ញុំចង់បញ្ជាក់ថាចេតនារបស់ខ្ញុំតែនិយាយរឿងប្រាក់ខែនេះគឺខ្ញុំចង់លើកទឹកចិត្តឲ្យយុវជនរបស់យើងទីមួយគាត់បានដឹងអំពីទីផ្សារការងារនៅក្នុងប្រទេសកម្ពុជារបស់យើងដើម្បីធ្វើម៉េចឲ្យថ្ងៃក្រោយគាត់មានកម្លាំងចិត្តនៅក្នុងការធ្វើការងារហើយខ្ញុំក៏ចង់ប្រាប់ទៅកាន់អ្នក HR ទាំងឡាយដែលនៅក្នុងទីផ្សារនេះដែលគាត់នៅតូចនៅក្មេងនៅខ្ចីហើយពេលខ្លះគាត់ធ្វើការបណ្ដៅគាត់អត់ដឹងថាអនាគតគាត់វាអាចទៅជាម៉េចអញ្ចឹងជារឿងសំខាន់មែនទែនគាត់ដឹងថាតើនៅក្នុងទីផ្សារនេះប្រាក់ខែមី HR មីធំធំហ្នឹងតើបានប្រាក់ខែប្រហែលម៉ាក់ណាប្រាក់ខែម៉ាក់ខ្ញុំនិយាយតែរឿងមី HR ជំនាញខ្មែរណារឿងជនបរទេសខ្ញុំមិននិយាយទេតែបិទជនបរទេសត្រូវមានទៀតប៉ុន្តែថ្ងៃខ្ញុំនិយាយទៅរឿងជនជាតិខ្មែរទាំងអស់គ្នាមីអេចាជនជាតិខ្មែរនៅក្នុងប្រទេសកម្ពុជារបស់យើងប្រាក់ខែគាត់នៅក្នុងឆ្នាំ2020នេះតាមការស្ទង់មតិឃើញថាប្រាក់ខែគាត់គឺចន្លោះពី3000ទៅ7000ដុល្លារណាចន្លោះ3000ទៅ7000ដុល្លារនៅក្នុងមួយខែច្រើននេះទាំងអស់គ្នាបាទប្រៀបធៀបបែបនេះហើយប្រាក់ខែនេះនៅទៀបជាងផ្នែកមួយចំនួនទៀតណាប្រាក់ខែនេះនៅទៀបជាងផ្នែកមួយចំនួនប៉ុន្តែយ៉ាងណាយ៉ាងណីយើងឃើញថាទីផ្សារប្រាក់ខែរបស់ពលមីគ្រប់គ្រងផ្នែកទុនធានមនុស្សនេះមានការវិវត្តពីឆ្នាំមុនយើងឃើញមានត្រឹម3000ឡើងមក5 4000 5000ឡើងមក5000ឥឡូវនេះឡើងរហូតទៅដល់ជាង7000ដុល្លារ7000ដុល្លារជាងហើយណា7000ដុល្លារជាងវាឡើងដល់កម្រិតមួយខ្ញុំគិតថាអូខេដែរជំនឿខ្មែរយើងបើធ្វើជាមីអេចាអាចមានប្រាក់ខែមានឱកាសទៅទូបានប្រាក់ខែរហូតទៅដល់7000ដុល្លារ7000ដុល្លារបើទៀបបំផុតមេហ្នឹងគឺបានប្រាក់ខែខ្ទង់3000ដែរណាខ្ទង់3000ដែរអញ្ចឹងថ្ងៃនេះខ្ញុំនិយាយរឿងចន្លោះណានិយាយរឿងចន្លោះមានន័យថាមានមេអាចារ្យខ្លះទៀតគេបានប្រាក់ខែ4000អ្នកខ្លះគេបាន5000អ្នកខ្លះគេបាន6000អ្នកខ្លះគេបាន7000ប៉ុន្តែបើគេយកតិន្ន័យនឹងមកធ្វើ average មកធ្វើ average គេហៅឃើញថាអ្នកអាចារ្យភាគច្រើនដែលជាមេអាចារ្យហ្នឹងមេផ្នែកគ្រប់គ្រងធនធានមនុស្សប្រាក់ខែគាត់ចន្លោះ4000ជាងណាអាច4400 4500ហ្នឹងគឺនៅចន្លោះ4000ជាងហ្នឹងគឺមានអ្នកជាមីអេចាហ្នឹងមានប្រាក់ខែខ្ទង់នឹងច្រើនអ្នកដែរណាច្រើនអ្នកដែរអញ្ចឹងជំនាញប្រឡងវិញថាបើសិនណាចង់ធ្វើជាមីអេចាចង់បានប្រាក់ខែដូចគេទាំងអស់គ្នាត្រូវឆ្លងកាត់
hail chlong kat na neu bot pisot che chern tong khne dang hai tha neu knong phnai phu phrong thien thien nu ke mien function mien nei tha ke mien ka ngie ke mien mok ka ke ai ke khlas na doich ba trus dai pi dam ke mien phai che khtong 7 8 mok ka nang ke trau thania tha khluon nai nya cheh ban khluon nai mien samat phiep neu knong ka krup krong ផ្នែក unit មួយមួយនៅក្នុងអង្គភាពរបស់ខ្លួនឯងនៅក្នុងផ្នែកគ្រប់គ្រងធនធានមនុស្សនឹងខ្លួនឯងហើយមួយទៀតទាំងអស់គ្នាអាចធ្វើការដែលយើងហៅថា strategic thinking គិតជាយុទ្ធសាស្ត្រធ្វើម៉េចដើម្បីអាចជួយក្រុមហ៊ុននឹងឲ្យទៅមុខតាមរយៈ people agenda តាមរយៈរបៀបវរៈស្ដីពីធនធានមនុស្សនៅក្នុងស្ថាប័នហ្នឹងណាโอเคអញ្ចឹងនេះគ្រាន់តែជាការចែករំលែកហើយខ្ញុំគិតថាវាជាព័ត៌មានមួយល្អសម្រាប់គ្នាយើងនៅក្នុងការនៅក្នុងការធ្វើម៉េចជំរុញទឹកចិត្តយើងដែលកេចានៅក្មេងៗនេះអាចមានកម្លាំងចិត្តនៅក្នុងការធ្វើការងារមានកម្លាំងចិត្តនៅក្នុងការប្រឹងប្រែងទៅមុខទៀតណាពីព្រោះដូចខ្ញុំថាអញ្ចឹងចេតនារបស់ខ្ញុំមិនមែនអួតអាងមិនមែនមានន័យថាចង់លាតត្បាងទិន្នន័យទាំងអស់នេះឲ្យទីផ្សារដឹងក្នុងចេតនាឲ្យគេទៅសើអីចាអីមែនទេទាំងអស់គ្នាណាអ្វីដែលខ្ញុំជាចេតនារបស់ខ្ញុំគឺខ្ញុំចង់ឲ្យទាំងអស់គ្នាដឹងជាព័ត៌មានហើយមានកម្លាំងចិត្តនៅក្នុងការតស៊ូទៅមុខទៀតណាតស៊ូទៅមុខទៀតហើយយើងឈ្មោះទៅរកការធ្វើការមួយជាផ្នែកអីចាមួយដែលជួយទៅដល់ក្រុមហ៊ុនដែលជួយទៅដល់ស្ថាប័នโอเคខ្ញុំមានប៉ុណ្ណឹងមានអីចង់សួរខ្ញុំទាំងអស់គ្នាអាចត្រប់ខមមិនសួរខ្ញុំនៅខាងក្រោមបានណាសំណួរណាដែលខ្ញុំអាចប៉ះឆ្លើយបានខ្ញុំឆ្លើយណាសំណួរណាខ្ញុំអត់ចេះក៏ខ្ញុំអត់ឆ្លើយដែរណាជាអធិស្ឋានទុកមុនដែរអូខេអរគុណអ្នកនាងជួបគ្នានៅវីដេអូក្រោយៗទៀតបាយបាយ